លោកអ្នកស្ដាប់រដ្ឋជាទីមេត្រីនៅថ្ងៃទី14រោចខែចែកឆ្នាំជូតទស្សពុទ្ធសករាជ2566ត្រូវនៅថ្ងៃទី11ខែមេសាឆ្នាំ2026ព្រះធម្មាលង្ការមុនីច័ន្ទសុជុនព្រះគ្រូចតិកាវប្រសាទស្រះកណ្ដាខ្ចាស់ខេត្តបន្ទាយមានជ័យបានបើកការប្រជុំជាមួយនឹងអាចារ្យគណៈកម្មការវត្តបូកសរុបលទ្ធផលចំណូលចំណាយប្រចាំឆ្នាំនិងបន្តការងាររាប់ឆ្នាំថ្មីឆ្នាំ2026នេះតទៅទៀត បន្ទាប់មកដោយសេចក្តីជ្រះថ្លាកម្មវិធីបំពុះបលបុណ្យឈ្មោះហូតកឹមដើម្បីអប់រំរយៈពេលខ្លីដោយកម្មវិធីនេះធ្វើឡើងតាមលក្ខណៈគ្រួសារស្របនឹងវិធានការការពាររបស់ក្រសួងសុខាភិបាលផងដែរដោយឡែកការអភិវឌ្ឍប្រព័ន្ធធារាសាស្ត្រនឹងអាចចាត់ទុកបានថាជាសរសៃឈាមដូច្នេះហើយព្រះអង្គគ្រូក្នុងថ្ងៃនេះពិនិត្យមើលការដ្ឋាននិងការងារកែប្រឡាយជុំវិញបរិវេណទាំងនៃរាជរាជចម្លងសម្រាប់គ្រប់គង់ទឹក ក្នុងការដាំនិងមើលថែដាំឈើដែលជាគម្រប់ដ៏សំខាន់សម្រាប់ផែនដីដោយមើលឃើញការពីក្នុងកម្មវិធីបុណ្យធំធំនានាមានបុណ្យកឋិនទាននាពេលកន្លងមកនេះគ្មានកន្លែងសម្រាប់ចតរថយន្តព្រះអង្គគ្រូក៏បានសម្រេចប្រតិយកសាងនៅចំណតរថយន្តនេះឡើងដើម្បីសម្រួលដល់ពុទ្ធបរិស័ទដែលបានអញ្ជើញមកដល់វត្តប្រសិនបើសាធុសប្បុរសពុទ្ធបរិស័ទប្រុសស្រីក្នុងនឹងក្រៅប្រទេសមានសទ្ធាជ្រះថ្លា ចូលរួមជាវដីមួយការេមានតម្លៃ6000រៀលស្មើនឹង1ដុល្លារ5កាក់និងចូលរួមចាក់ដី1,05000រៀលស្មើនឹង6ដុល្លារជាចុងបញ្ចប់នេះយើងខ្ញុំទាំងអស់គ្នាជាអាចារ្យគណៈកម្មការសូមជូនពរពុទ្ធបរិស័ទទាំងអស់បានជួបប្រទះនឹងពុទ្ធពរ4ប្រការគឺអាយុវណ្ណៈសុខៈពលៈកំបីក្លៀងក្លៀតឡើយសុខោពញ្ញសៈអុជ្ជយោ ការសន្សំបុណ្យរំលែងនាំមកនូវសេចក្តីសុខសូមអរព្រះគុណនិងសូមអរគុណ